សេវាកម្មអ្វីមួយក៏ដោយឲ្យតែយើងច្បាស់បងប្អូនទាំងអស់គ្នា វាមិនមែនជាឧបសគ្គសម្រាប់យើងទេ។ ដូចជាប្រភេទសក់ខេសក់នេះ គឺជាខេសក់មួយដែលដោះមកគឺរួញខ្លាំង ហើយចុងគឺត្រង់ ដោយសារតែមានប្រវត្តិធ្លាប់អ៊ុតរួចហើយ។ អញ្ចឹងនៅពេលដែលយើងយល់ពីដំណាក់កាលនៃការអ៊ុតច្បាស់ គឺយើងអត់មានហានិភ័យទេ។ ហើយការអ៊ុតក៏យើងអត់ចាំបាច់ថា អូ នៅជំនាន់មុនគឺគេអ៊ុតតមទឹក 2 3 ថ្ងៃអីចឹងទៅ អ្នកខ្លះតមដល់មួយអាទិត្យ តែសម្រាប់កន្លែងខ្ញុំផ្ទាល់ គឺអ៊ុតឲ្យភ្លាមគឺត្រូវទឹកបានភ្លាម។ អញ្ចឹងនេះគឺជារីសាមួយដែលយើងបានធ្វើការលាងទឹកហើយ យើងផ្លុំស្ងួត គឺសក់នេះគឺត្រង់រលោងស្អាតបាត់ទៅហើយ។ អញ្ចឹងគឺថាអត់ចាំបាច់តមទឹកអីទៀតទេ មានន័យថាសក់យើងស្អាតហើយ សក់ដែលមិនទាន់បានគៀបសោះ។ អញ្ចឹងភ្ញៀវគាត់មកទទួលសេវាកម្មអ៊ុតនៅកន្លែងខ្ញុំ គឺមកពីខាងភ្នំពេញ ហើយការអ៊ុតរបស់យើងគឺអ៊ុតបែបព្រីមីកូនកាត់ គឺយើងអត់មានតមទឹកអីទេ អ៊ុតហើយភ្លាមគឺត្រូវទឹកបានភ្លាមតែម្ដង បងប្អូនឯងមើលទាំងអស់គ្នា។ ហើយសម្រាប់សក់ធម្មជាតិបែបនេះ គឺអ៊ុតទៅគឺស្រស់ស្អាតខ្លាំងមែនទែន គឺទន់រលាស់រលោងស្អាតតាមបែបធម្មជាតិតែម្ដង។ អញ្ចឹងខេសដែលសក់អ៊ុតបានទៅស្អាត គឺយើងអ៊ុតបែបព្រីមៀមកូនកាត់បែបនេះ គឺ 100% គឺសក់ស្អាតតែម្ដងបងប្អូនទាំងអស់គ្នា។ អរគុណអតិជនទាំងអស់គ្នាដែលតែងតែគាំទ្រនៅឡៃនេះសាឡន។ បើសិនជាពេញចិត្ត កុំភ្លេចណា អាចមករកឡៃនេះបាន គឺតម្លៃពិសេសជូនតែម្ដងគ្រប់សេវាកម្ម។ អរគុណច្រើន។